Valentine's Day អត់ដឹងថាទិញអីឲ្យសង្សារនេះនេះនេះទិញអានេះឈុតទី1យើងមាន crime crime នេះជាមួយនឹងអានេះ4 5ដើមអីចឹងទៅព្រោះខ្ញុំមាន content creator មួយចំនួនបាទគាត់ប៊ូពេលគាត់យកវីដេអូគាត់ទៅប៊ូហើយចាប់ផ្ដើមធ្លាក់បាទប៉ុន្តែបាទ content នឹងដដែលគេចុច like គេមើលច្រើនគេចុច like ទោះអត់ follow ក៏ដោយមករហូតចេះមករហូតគេតែហ៊ានតែ follow លែងឃើញឥឡូវគេនិយាយរឿង TikTok TikTok ឲ្យល្បី TikTok នេះឥឡូវ TikTok លក់បាទសូមមករាមុនTikTok លក់បានអត់ពីមុនខ្ញុំគិតថាលក់អត់បានតែឥឡូវហាក់និយាយថាលក់បានដោយសារតែកំណើននៃអតិជនដែលគាត់កំពុងប្រើសេវាកម្មមានការឡើងយេហើយមួយទៀតគាត់បន្ថែមលុយទៅលើការប៊ូបន្ថែមទៀតអញ្ចឹងមានន័យថាគាត់កំពុងទៅលក់បានទៅគាត់ធ្វើការដាក់លុយចូលបន្ថែមទៀតហើយកំតមកវិញខ្ញុំតមកវិញខ្ញុំចង់សួរបន្ថែមតែតងនឹងលក់បានលើ TikTok ហ្នឹងប្រភេទអីវ៉ាន់អីដែលមកក្រៅឃើញថាគេលក់បានលើ TikTok បើពីជ្រុងខ្ញុំទៅហើយខ្ញុំនិយាយពី client ដែលយើងធ្វើការជាមួយសិនបាទទី1គឺទៅលើប្រភេទ cosmetic skin care ប្រភេទ cosmetic និង skin care ខ្ញុំឃើញមានការលក់កើនឡើងគួរសមដែរបាទតែបើសម្បប្រភេទសម្លៀកបំពាក់អីដូចជាមិនសូវហ្មងនេះប៉ុន្តែវាជាកន្លែងល្អសម្រាប់ brandingខ្ញុំមាន client ខ្ញុំគាត់ប៊ូសឡាយគាត់ឡាយហ៎បាទប៉ុន្តែនៅពេលដែលគាត់សាកធ្វើវីដេអូចូលទៅ TikTok គាត់ថាការលក់របស់គាត់កើនឡើងដោយសារតើគេឃើញគាត់លើ TikTok ចឹងទៅហើយពេលដែលគេចង់ទិញគាត់ឲ្យចូលទៅក្នុង page អញ្ចឹងពេលចូលទៅក្នុង page គេស្គាល់ page ចាប់តាមតាមដានការឡាយរបស់គាត់អូខេពីជ្រុងខ្ញុំទៅខ្ញុំឃើញមាន2តកតងនឹងការលក់នៅលើ TikTok ទី1គឺជាប្រភេទអីវ៉ាន់ដែលគេប្រើដោយមិនថាគេទិញឲ្យចាំបាច់គិតពិចារណាច្រើននេះដែលដូច cosmetic ដូចអីមិញមើលទៅតំណងជឿជាក់បានគេទិញប្រើមួយទៀតដូចជាម៉ាស៊ីនប្រើប្រាស់ឬម៉ាស៊ីនគៀបសក់គ្រឿងប្រាប់កោពុកមាត់របស់ហ្នឹងអត់មានត្រូវគិតទេហើយតែថាមើលទៅតំណងជឿទុកចិត្តបានអាចទិញសាឲ្យត្រឹម10 20ដុល្លារយើងទិញសាបានហើយបើសិនជាតេតងនឹងសេវាកម្មឬក៏ប្រភេទក្រុមហ៊ុនភាគច្រើនគេថាលើកធ្វើលើ branding ព្រោះមនុស្សអាចឃើញវីដេអូ TikTok ហើយទិញសេវាកម្មមិនទិញអត់ការទេប៉ុន្តែគេអាចធ្វើជា personal branding តាមរយៈការចៃម្លែកការនិយាយការធ្វើឲ្យគេស្គាល់ឬក៏ពេលខ្លះលេងកំ pl ែងលេងអីផ្សេងៗដែរធ្វើគេចូលចិត្តពេលដែលគាត់ចាប់ដើមលក់អីវ៉ាន់អីគឺគេចង់ជួយទិញហ្មងអានឹងពីជ្រុងនេះខ្ញុំឃើញបាទចុះចេរីមាន option ទៀតដែលខ្ញុំឃើញគេធ្វើជោគជ័យដែរគឺប្រភេទអីវ៉ាន់ដែលលក់តាមរដូវកាល seasonal អាហ្នឹងរបៀបម៉េចតើវាដំណើរការរបៀបម៉េចអាហ្នឹងគឺវាពាក់ព័ន្ធជាមួយនឹងធម្មជាតិរបស់ TikTok ជាធម្មតានៅ TikTok យើងមិនឃើញគេមានវាយ hashtag ទៅហ៎ខ្ញុំឃើញបងស្រីម្នាក់នោះគាត់លក់តាមរដូវកាលគាត់លក់បានច្រើនខ្ញុំចាប់អារម្មណ៍ជាងគេគឺថ្ងៃ Valentine's Day មុនពេលអាហ្នឹងមកដល់ហើយជាមួយអាទិត្យពីរអាទិត្យ hashtag Valentine's Day ហ្នឹងវាប្រកាសជាកំពុង hit ឡើងថ្ងៃមុនពេលមួយអាទិត្យពីរអាទិត្យគាត់លក់កាដូហៀបកដោ customize ឬមួយក៏ហៀបជាសិតទូទៅតម្លៃធំ15ដុល្លារអីហើយប៉ុន្តែ seasonal product ដែលលក់នៅលើ TikTok ហ្នឹងគឺត្រូវធ្វើ content ទៅមើលមួយវាហ្មងបងស្រីគាត់ធ្វើ content តាក់ទងជាមួយ Valentine's Day អត់ដឹងថាទិញអីឲ្យសង្សារនេះនេះនេះទិញអានេះឈុតទី1យើងមាន crime crime នេះជាមួយនឹងអានេះ4 5ដើមអីចឹងទៅមានប្រដាប់គូភ្នែកអូអានេះតម្លៃទូថ្លៃមែនទែនបងបងទៅ15ដុល្លារឈុតទី2របស់យើងតកតាទូចមួយមានកែវទឹកអូខ្ជូតខ្លាំងមែនតើហើយ hashtag របស់គាត់គឺ Valentine's Day gave សូមចង់នៅពេលដែលចិត្តដល់ថ្ងៃហ្នឹងមនុស្សគឺបុកសើចអាហ្នឹងហ្មង Valentine's Day ឬមួយក៏បត់ចម្រៀងណាដែលតាក់ទងមួយ Valentine's Day អញ្ចឹងធ្វើ content ទៅមើលជាមួយនឹងអាដូវកាមួយមួយហ្នឹងដូចឥឡូវចិត្តខ្ជុំមែនតើ
នៅ TikTok ចិត្តខ្ញុំខ្ញុំឃើញផលិតផលដែល hit ខ្លាំងគឺអាអាវមានបោមាត់អាវបោមាត់អាខោតុក្កតាខោក្បួយតុក្កតាអាវសោមានបោមាត់អាហ្នឹងគឺ hit ខ្លាំងមែនតើនៅក្នុង TikTok ឡើងមកបន្តអញ្ចឹងធ្វើ content ទៅមើលជាមួយនឹងអាដូវការ why hashtag ហ្នឹងទៅលក់បាននៅក្នុង TikTok យ៉ាបន្ថែមបន្ថែមមានអីបន្ថែមបន្ថែមជាមួយ TikTok លក់ខ្ញុំចាប់អារម្មណ៍មួយទៅលើការប៊ូសដោយសារតែភ្ញៀវខ្ញុំមួយចំនួនគាត់ប៊ូសហើយនឹងធ្វើ organic content យ៉ាប់អញ្ចឹងខ្ញុំអាចថាជាការពមៀនជាមុនបើសិនជាបងប្អូនកំពុងតែធ្វើការផុសវីដេអូលើ TikTok ហើយមាន view ខ្លះខ្លះហើយបើករណីប៊ូសខ្ញុំរីកមិនក៏ប៊ូសទៅលើ account ដែលគាត់កំពុងតែលេងហ្នឹងអូខេព្រោះ client ខ្ញុំមួយចំនួនបើករណីវីដេអូគាត់កំពុងតែ boom នៅលើ TikTok ហើយបើគាត់ចង់ប៊ូសបន្ថែមទៀតខ្ញុំអត់រីកមិនគាត់ប្រើ account ហ្នឹងទេគាត់បង្កើត account មួយទៀតដែល delete ហើយយកទៅប៊ូស copy link ដាក់ទៅ account យ៉ាប់យ៉ាប់ហើយការប៊ូសវាអត់មានត្រូវការ account ដែរអញ្ចឹងខ្ញុំ copy ទៅ link ឬក៏បើករណីនេះគាត់អាចយក account ហ្នឹងឲ្យ agency គាត់ជួយកាន់អញ្ចឹងទៅបាទខ្ញុំមិនដឹងថាវាមកពីមូលហេតុណាដែរព្រោះខ្ញុំមាន content creator មួយចំនួនបាទគាត់ប៊ូសពេលគាត់យកវីដេអូគាត់ទៅប៊ូសហើយចាប់ផ្ដើមធ្លាក់បន្តធ្លាក់ប៉ុន្តែមិនមែនថាធ្លាក់រហូតទេនៅពេលដែលគាត់ផ្អាកប៊ូសមួយរយៈຕົងមួយសប្តាហ៍ទៅពីរសប្តាហ៍នៅពេលដែលមានវីដេអូណាផ្ទុះវិញណាឡើងអត់ពេកនឹងវាឡើងវិញប៉ុន្តែវាខាតពេលវេលាប្រហែលសប្តាហ៍នោះបាទអញ្ចឹងខ្ញុំព្រោះថាកន្លែងនេះយើងគួរតែប្រយ័ត្នដែរដូចចាស់ស្ដី TikTok ខ្ញុំវាស្ប៉ាមកដែរដោយសារខ្ញុំប្រើសម្រាប់ប៊ូសដល់ពេលខ្ញុំផុស content ធម្មតាគឺអត់ឡើងហ្នឹងយប់អញ្ចឹងមិនខ្ញុំរងខ្ញុំបែកជា2 account ប៉ុន្តែរងអត់តំលផុសអីទេអូខេអញ្ចឹងមួយទៀតជួយ confirm អីដែលមករានិយាយមិញខ្ញុំក៏ស្រាវជ្រាវពីដំណើរការ how algorithm របស់ TikTok will work តើតោងជាមួយ ad តើតោងមួយ organic ហ្នឹងសម្រាប់ organic វាដើរតាមបែបរបស់វាអានឹងយើងអត់ចង់និយាយលម្អិតទៅនឹងទេតែតើតោងនឹង book ធ្លាក់អត់វាអត់មានផតាំងណាមួយបញ្ជាក់ថាវាធ្លាក់ទេឬក៏អត់មានឯកសារណាមួយបញ្ជាក់ថាឲ្យតើ book ទៅធ្លាក់ទេប៉ុន្តែមែនតើនៅស្រុកខ្មែរយើងឯងខ្ញុំជួបខ្ញុំអង្គុយមើល content creator ផ្សេងតែគេនិយាយពី TikTok ហ្នឹងដែរពួកបរទេសបាទជួបរឿងដូចគ្នាអញ្ចឹងគេថា content ហ្នឹងហើយគេបញ្យល់ចេះវិញអត់មាន proof ទេបញ្ជាក់ថាអត់មាន proof បញ្ជាក់អាហ្នឹងទេប៉ុន្តែម្នាក់ម្នាក់សិតតែជួបអញ្ចឹងចំណាំតាមចំណាំខ្លួនឯងផតាំងអត់ទេអត់មានផតាំងអត់មានផតាំងបញ្ជាក់ថាវាពិតជាអញ្ចឹងទេប៉ុន្តែគេពិតអ្នកដែលធ្វើសិតជួបរឿងហ្នឹងហើយគេបញ្យល់ចេះគេថាហេតុអីបានជា TikTok នៅពេលដែលយើងប៊ូសវាលែងឡើងដោយសារពេលដែលយើង TikTok រត់លុយតាមណាតាមរយៈ advertise អញ្ចឹងគេមើលថាអ្នកណាដែលជា content creator ម្នាក់ហ្នឹងគឺជួយបង្កើន value ឲ្យ TikTok អញ្ចឹងគេអត់ចាំបាច់រៀបរៀងអីទេប៉ុន្តែបើមនុស្សហ្នឹងចាប់ដើមប៊ូសមានតែម្នាក់ហ្នឹងគេកំណត់ថាជា advertiser ជាអ្នកដែលផ្ដល់លុយឲ្យគេអញ្ចឹងបើម្នាក់ហ្នឹងជា advertiser គេដឹង mindset របស់ advertiser ថាអញ្ចឹងពេលណាតែម្នាក់ហ្នឹងចង់បាន value ថែមគេប៊ូសពេលណាដែលយើងឈប់ឲ្យ value ម្នាក់ហ្នឹងនឹងប៊ូសទៀតអញ្ចឹងឧទាហរណ៍តែបើសិនជាយើងហ៊ានប៊ូសវានឹងសម្គាល់ថាយើង advertiser ហើយវាដឹងថាយើងនឹងប៊ូសទៀតនៅពេលដែលបាន view អញ្ចឹងវាត្រូវតែធ្វើឲ្យ channel ហ្នឹងផុសអីអត់ស្អីឡើងទេត្រូវការប៊ូសមកឡើងអញ្ចឹងជាការល្អខ្ញុំគិតថាគេក៏ recommend ដូចមករាអញ្ចឹងដូចគ្នាគឺ account មួយសម្រាប់លេង organic កុំប៊ូសសោះ account ដែលប៊ូសគឺប៊ូសកុំតិចចោលមិនខ្វល់វាទេហើយកុំបាច់រំពឹងផុសទៅឡើងណែផុសទៅមើលអាណារឿងតំណងឡើងប្រហែល view ទៀតទៅមើលទៅគ្រាន់បាយជាងគេបុះយកបណ្ដាយបាទមានអីបន្ថែមនិយាយនៅក្នុងនាមជា content creator នៅលើ TikTok ដែល convert បានច្រើនគឺ convert
បទពិសោធន៍ជាក់ស្ដែងគាត់បានវាអត់ connect content មិនមែនពី boost ទេឲ្យសាក់ boost ហើយ boost ហ្នឹងគឺមានអ្នកចុចឆាតច្រើនយើងដាក់ទៅ Telegram ហើយយើងដាក់ call to action មិន call to action អាទូចអា call ហ្មងណាអា instant form ដែលវាមាន pop up call to action នៅក្នុង video pop up នៅកណ្ដាលមុខយើងហ្មងមានអ្នកចុចច្រើនខ្ញុំ boost តាម1ម៉ោងឯអ្នកចុចឡើងចង់50អ្នកនៅក្នុង Telegram ប៉ុន្តែមិនមែនជាតែ issue គាត់ដែរចុចលេងហ្មងអញ្ចឹងបើសិនជាធ្វើ TikTok ត្រូវ make sure ថាយើង build អា content អាមាតិកាដែល organic ធម្មជាតិណាយើងចាប់ style concept រួមជាមួយប្រធានបទអីមួយដែលមើលទៅចាញ់ជា color ជារូបភាពរបស់យើងនៅលើ TikTok ថាម្នាក់ហ្នឹងគឺនិយាយប្រធានបទហ្នឹងហ្មងដូចអ្នកខ្លះគាត់ចាប់ប្រធានបទតាក់ទងជាមួយ make up អ្នកខ្លះគាត់ចាប់ប្រធានបទតាក់ទងជាមួយនឹងរឿងធ្វើម្ហូបអីទៅតែទៅពេលគាត់លក់អីក៏បានដែរព្រោះអីនៅពេលដែលគាត់និយាយវិធានបទហ្នឹងគាត់អាចសូកអា product នៅកន្លែងណាមួយនៅក្នុងវីដេអូហ្នឹងហើយ convert ឲ្យគេឆាតទៅ Facebook page ឬមួយក៏ឆាតទៅ Telegram អាហ្នឹងគឺ concept ដែលយើងធ្វើនៅក្នុង TikTok តែបើសិនជាបច្ចះមកវិញដូចនៅលើ Facebook ផ្សេង organic ដោយ organic boost គឺធ្វើ content ខ្លីសម្រាប់ boost យកហ្នឹងយ៉ាណាមានប៉ុណ្ណឹងអញ្ចឹងខ្ញុំគាត់ថាបើអ្នកកំពុងទស្សនាប្រហែលជាឆ្ងល់មានសំណួរមួយដូចខ្ញុំអញ្ចឹងតើពេលណាយើងគួរប៊ូសពេលណាយើងគួរធ្វើអอร์แกนิกហើយអាជីវកម្មណាគួរតែធ្វើអอร์แกนิกច្រើនអាជីវកម្មណាគួរតែប៊ូសច្រើនតើតំនឹង TikTok អាចពីមករាមុនណាអូខេបើពីខ្ញុំដូចថាយើងអ្នកប្រវាយសេវាកម្មចាំគ្រាច្រើនជាងមកគឺគាត់រត់ទៅប៊ូសឯងប៉ុន្តែក៏យើងមិនរុញគាត់ទៅប៊ូសទាំងអស់ដែរយើងមើលប្រភេទវីដេអូឬក៏ប្រភេទផលិតផលរបស់គាត់ដែរបាទជាខ្លះគាត់មកដល់គាត់រំពឹងទៅលើការលក់តែបើសិនជាគាត់ចេញមកចង់លក់លឿនហ្នឹងហ្មងខ្ញុំអត់ទេខមមិនគាត់ទេព្រោះយើងដឹងថា TikTok វាមិនមែនជា platform សម្រាប់ការលក់ឯងវាខុសពីស្រុកថៃគេមាន TikTok Live គេមាន TikTok Shop បាទអញ្ចឹងមានន័យថាវាជាកន្លែងអាចលក់ដូរបានបាទហើយបើ TikTok បើសិនជាប៊ូសបើតបកណីគាត់រៀងក្របីគួសមខ្លះហើយបាទថា brand គាត់ well known នៅលើ social media ផ្សេងខ្លះណាអញ្ចឹងពីច្រើនបើប៊ូសគឺអាចលក់បានតែបើសិនជាគាត់មករៀងថ្មីដែរបាទរៀងដំបងខ្ញុំអត់តាន់រីខមមិនគាត់ចំណាយលុយទេធ្វើ content ឲ្យច្រើនបាទដូច Mr. Cherry គាត់លើកឡើងអញ្ចឹងព្យាយាមធ្វើ content យើងចែករំលែកទៅលើប្រធានបតណាក៏បានដែរឲ្យតែយើងជំនាញឬក៏កំពុងតែ hit ពេលគេស្គាល់យើងហើយយើងចង់លក់អីក៏បានដែរអូនេះពីច្រងខ្ញុំទៅពីខាង Cherry វិញដូចគ្នាស្តៀងគ្នាមួយ Mr. Spy ញ៉ៃមិញនៅលើ TikTok សម្រាប់អ្នកដែលថ្មីខ្ញុំ recommend បើគាត់ boost boost យកទៅ view ហើយមិនបាច់ set target អីទេមួយណាមិន boost ទាំងអស់ហើយដូចមគ្គរាញ់និយាយចឹងបើ boost យក account សេង create ad account មួយ TikTok ad account create ហើយយើងតម្លាក់ link video នឹងចូលទៅ boost ទៅមិនបាច់ boost direct នៅលើ account នឹងទេព្យាយាមធ្វើម៉េច build organic view organic follow ឲ្យបានច្រើនសិនហើយព្យាយាមធ្វើឲ្យ content នឹងវាមាន interaction មួយ fan របស់យើងណាមានសួរឆ្លើយមាន reply comment គាត់អីចឹងទៅរមួយក៏លើកពីប្រធានបទណាដែល fan យើងក៏អាសា comment សួរចឹងទៅចាអានឹងយូរយូរទៅធ្វើឲ្យគេមានអារម្មណ៍ថាយើងមួយគេដូចអ្នកស្គាល់គ្នាចឹងអញ្ចឹងដល់ពេលដែរពេលក្រោយ6ខែឬក៏មួយឆ្នាំអីចឹងចុះឆ្នាំក្រោយយើងចង់លក់ផលិតផលគឺអត់ជាប្រហែលហើយបើចង់លក់ប្រញាប់ឥឡូវធ្វើវីដេអូ short ខ្លីៗបោះលក់នៅលើ Facebook ទៅនឹងអរគុណសូមខ្ញុំសូមបន្ថែមតិចទៅលើកន្លែងបង្កើត account ពីរនេះណាអ្នកខ្លះគាត់ថា account ចាស់របស់គាត់មាន follow ច្រើនហើយអញ្ចឹងគាត់ថាបង្កើតនេះទៅបង្កើត account ថ្មីអញ្ចឹងមិនអ្នក follow របស់គាត់មិនអត់ឃើញគាត់ប៉ុន្តែជាក់ស្ដែងបើយើងមើលអ្នកលេង TikTok បច្ចុប្បន្នណា
អត់ដែលណាគេទៅចូលកន្លែង following follower នោះទេគឺគាត់ចូលកន្លែង for you page ហ្នឹងអា feed របស់ TikTok ហ្នឹងអញ្ចឹងខ្ញុំចំណាំមានភ្ញៀវខ្ញុំគាត់រៀងល្បីស្រាប់នៅពេលគាត់បង្កើត account ទី2ផុស video ភ្លាមដូច TikTok វាចាប់មុខវាស្គាល់មុខមកវាសឹកចេះ video ហ្នឹងដល់គេឃើញច្រើនទាំងដែល account គាត់គឺ0 follower បាទចឹងខ្ញុំគិតថាកន្លែងនេះមួយនៅពេលដែលយើងបៀលខ្លួនឯងឲ្យគេស្គាល់ច្រើនឲ្យគេចោងចង់ចាំយើងបាទចឹងនៅពេលដែលយើងទៅបង្កើត TikTok ទី2យើងយករូបវីដេអូរបស់យើងទៅផុសទី1ឯងថា TikTok វាស្គាល់វាសឹកចេះទី2អ្នកដែលគេស្គាល់យើងគឺគាត់នឹងមកតាមដាន account របស់យើងតទៀតហើយបាទហើយនេះក៏ជាបច្ចេកទេសដែលយើងបៀល account ដែរពេលខ្លះគឺយើងបៀលតាមវិធីសាស្ត្រនេះដែរចឹងខ្ញុំចាប់អារម្មណ៍អីដែលមករាញ៉ៃមិញតាក់តងនឹង content ខ្ញុំគាត់ថាអ្វីដែលខ្ញុំឃើញ TikTok វាអត់សំខាន់លើ follower អ្វីដែលសំខាន់គឺ content របស់យើងហើយតែ content របស់យើងល្អទៅបីជា follower តិចក៏វារុញដែរតែខ្ញុំចាប់អារម្មណ៍មួយទៀតដោយសារដូច TikTok របស់ខ្ញុំមាន TikTok account មួយតែ100k follower នឹងវាលខ្លួនឯងទៅយកមកប៉ុន្តែពេលដែលឡើងដល់ 100k យើងផុយទៅពិបាកទោះបី content នឹងវា hit នៅ platform ផ្សេងប៉ុន្តែចូលមក TikTok ពិបាកហេតុអីព្រោះ algorithm របស់ TikTok បានដូរខ្ញុំមិនដឹងថាវាដូរពីកាលហីប៉ុន្តែវាដូរមិនតិចវាធ្វើឲ្យយើងដួលតែនឹងហ្មងគឺវាដូរនៅពេលណាដែលគេ follow យើងតោះតែចូលទៅកាន់កន្លែង friend មានកន្លែងបតុងមួយដែលតោះគេចូលកន្លែងហ្នឹងបានមើលឃើញវាលេង say load show for you ហ៎ប៉ុន្តែបាទ content ហ្នឹងតដែលគេចុច like គេមើលច្រើនគេចុច like ទោះអត់ follow ក៏ដោយមករហូតចេះមករហូតគេតែហ៊ានតែ follow លែងឃើញចឹងនៅពេល follow ច្រើនខ្ញុំមានអារម្មណ៍ថាចុះ follow ច្រើនឬអត់សូវល្អវិញអានេះវាអត់មានផាតាំងទេប៉ុន្តែវាការចាប់អារម្មណ៍ខ្លួនឯងអត់មានអប្រូវទេ algorithm TikTok YouTube ជាមួយនឹង Facebook ស្តៀងគ្នាគេគិតទៅលើគោលការណ៍ធំពីរទីមួយគឺ watch time ទីពីរគឺ engagement អញ្ចឹងបើសិនជាក្នុងវីដេអូនេះអ្នកទាំងអស់គ្នាអាចអស់ឲ្យគេមើលបានដល់ចប់ឬមួយក៏បានត្រឹម 50% យ៉ាងលើ TikTok វានឹង recommend វីដេអូក្រោយៗរបស់យើងទៀតដោយសារគិតថាវីដេអូឬមួយក៏ content របស់យើងនឹងមានគេចង់មើលច្រើនអញ្ចឹងពេលក្រោយវារុញឡើងទៀតទៅFacebook YouTube ក៏ដូចគ្នាដែរ watch time ច្រើនហើយនឹង engagement ច្រើនគឺដឹងតែគេមើល TikTok Facebook ឯនេះវា recommend ពេលក្រោយអញ្ចឹងត្រូវ make sure ថាវីដេអូឬមួយក៏ content របស់យើងហ្នឹងគឺមានអីឲ្យគេចង់ចុច like ហើយនឹងចុច share ឬមួយក៏ចុចនៅលើប៊ូតុង share អា follow ហ្នឹងទៅច្រើនគឺអត់ខ្វល់ទេហ្នឹងហើយទៅណាអូខេអញ្ចឹងគេថាមានសំណួរមួយទៀតដែលគួរចាប់អារម្មណ៍ដែរហើយពេលខ្លះយើងដល់ឃើញហីប៉ុន្តែនៅពេលដែលជួបអ្នកដែលថ្មីហ្មងគាត់ចង់ធ្វើ digital marketing ដំបូងសួរសំណួរហ្នឹងសឹងឲ្យដូចគ្នាពេលដែលគាត់ចង់លក់ online ដំបូងតើគាត់គួរតែលក់លើ Facebook មុនឬក៏គួរតែលក់លើ TikTok មុនអរគុណច្រើនប្រធានបទនេះយើងនឹងជួបគ្នានៅក្នុង episode បន្តទៀតអញ្ចឹងអ្នកទាំងអស់គ្នា stay tuned follow ចុច share ផងយើង comment ក៏បានដែរ comment ថា yes ជួបគ្នានៅក្នុង episode ទី3អូខេប្រធានបទមិញនឹងទុកនៅ episode